ជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងថ្ងៃនេះនឹងខ្ញុំសូមបង្ហាញពីការឆុងតាមបាយដុំក្រអូបគ្រឿងផ្សំមានដូចជាទឹកតែមានបាយ40មីលីលីត្រទឹកដោះគោខាប់40មីលីលីត្រទឹកដោះគោស្រស់50មីលីលីត្រទឹកកកកន្លះកែវទឹកដុំក្រអូប40មីលីលីត្រនិងសាច់ដុំក្រអូប4ទៅ5ចំណិតដំបូងយើងត្រូវចាក់ទឹកដោះគោស្រស់ទឹកដោះគោខាប់និងទឹកដូងក្រអូបចូលគ្នាដើម្បីកូរឲ្យសព្វបន្ទាប់ពីកូរឲ្យបានសព្វល្អហើយយើងត្រូវចាក់ទឹកកកពីលើទឹកតែមីអំបៅនិងជាចុងក្រោយគឺចំណិតដូង4ទៅ5ចំណិតឥឡូវនេះតែមីអំបៅទឹកដោះគោស្រស់ដូងក្រអូបរបស់នាងខ្ញុំរួចជាការស្រេចសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយនេះនិងជួយ Like Subscribe YouTube របស់នាងខ្ញុំផងសូមអរគុណសូមជម្រាបលា